ังคารชินวัตรในฐานะนายกรัฐมนตรีจะรับผิดชอบหน้าที่นี้ให้ดีที่สุดโอ้น้ำแดงมากครับកាលពីប្រមាណថ្ងៃមុនយើងបានដឹងរឿងរ៉ាវទឹកចំនួនដែលកើតឡើងនៅក្នុងប្រទេសបង់ក្លាដេសហើយទឹកចំនួននេះគឺបង្កផលប៉ះពាល់ដល់ប្រជាពលរដ្ឋបង់ក្លាដេសរហូតដល់ទៅ5លាន2សែននាក់ឯណោះហើយថ្ងៃនេះយើងមកនិយាយអំពីរឿងរ៉ាវទឹកចំនួនដូចគ្នាដែរប៉ុន្តែវាកើតឡើងនៅក្នុងប្រទេសភូមិផងរបងជាមួយយើងនេះវិញម្ដងគឺរឿងរ៉ាវទឹកចំនួនដែលបានកើតឡើងនៅក្នុងប្រទេសថៃខណៈដែលប្រទេសថៃទើបតែផ្លាស់ប្ដូរនាយករដ្ឋមន្ត្រីថ្មីបងប្អូនដឹងស្រាប់ហើយថាកូនស្រីពៅរបស់លោកថាក់ស៊ីនស៊ីណាវ៉ាត់បានក្លាយទៅជានាយករដ្ឋមន្ត្រីស្រីថៃវ័យក្មេងបំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនខណៈដែលរដ្ឋមន្ត្រីមិនទាន់មានទេគណៈរដ្ឋមន្ត្រីមិនទាន់មានទេទើបតែបានផ្លាស់ប្ដូរនាយករដ្ឋមន្ត្រីថ្មីកាលពីថ្ងៃ18សីហាតែប៉ុណ្ណោះអញ្ចឹងរំលងទើបតែបានប៉ុន្មានថ្ងៃតែប៉ុណ្ណោះឥឡូវនេះវិញ្ញាសាដ៏ធំមួយសម្រាប់នាយករដ្ឋមន្ត្រីស្រីវ័យក្មេងរបស់ប្រទេសថៃបានកើតឡើងហើយគឺគ្រោះទឹកជំនន់ដែលគ្របដណ្ដប់រហូតដល់ទៅ10ខេត្តនៅក្នុងប្រទេសថៃតើនាយករដ្ឋមន្ត្រីដែលមិនទាន់មានសម្បីតែគណៈរដ្ឋមន្ត្រីនឹងត្រូវដោះស្រាយរឿងរ៉ាវនេះដោយរបៀបណាជម្រាបសួរបងប្អូនអំពូមីមីងលោកពងអ្នកម្ដាយលោកយីលោកតាទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូគុនធានៅក្នុង Channel YouTube បូសុគុនធាថ្ងៃនេះយើងជួបគ្នាសារជាថ្មីម្ដងទៀតហើយសូមជូនបងប្អូនទាំងអស់គ្នាអំពីរឿងរ៉ាវគ្រោះទឹកជំនន់នៅក្នុងប្រទេសថៃដែលបានគ្របដណ្ដប់រហូតដល់ទៅ10ខេត្តឯណោះហើយរឿងរ៉ាវគ្រោះទឹកជំនន់នេះកើតឡើងចំពេលដែលប្រទេសរបស់ខ្លួនពុំទាន់មានឯកភាពនយោបាយស្រួល4នៅឡើយទេមានន័យថាគេមានការផ្លាស់ប្ដូរនាយករដ្ឋមន្ត្រីក្នុងពេលថ្មីថ្មីនេះតែម្ដងហើយកូនស្រីពៅរបស់លោកថាបានខ្លាយទៅជានាយករដ្ឋមន្ត្រីហើយក៏ប៉ុន្តែមិនទាន់រើសគណៈរដ្ឋមន្ត្រីបាននៅឡើយទេហើយកាលណាមិនទាន់រើសគណៈរដ្ឋមន្ត្រីបានហើយក៏ពុំទៅជួបបញ្ហាទឹកចំនួនបែបនេះទៀតថាតើអ្នកណាត្រូវធ្វើការបែបណាអីយ៉ាងណាយ៉ាងណីវាខ្លាយទៅជាវិញ្ញាសាដ៏ស្មុគស្មាញមួយសម្រាប់សាកល្បងសមត្ថភាពនាយករដ្ឋមន្ត្រីស្រីវ័យក្មេងប្រចាំប្រវត្តិសាស្ត្ររបស់ប្រទេសថៃនាពេលនេះហើយរំលឹកជូនបងប្អូនទាំងអស់គ្នាថារឿងរ៉ាវទឹកចំនួននៅក្នុងប្រទេសថៃធ្លាប់កើតឡើងធ្ងន់ធ្ងរប្រចាំប្រវត្តិសាស្ត្រម្ដងរួចមកហើយគឺកាលពីជំនាន់របស់លោកស្រីយីងឡាក់ស៊ីណាវ៉ាត់ដូចគ្នាដែរគឺនៅអំឡុងឆ្នាំ2011ពេលនោះទឹកជំនន់ខ្លះជាប្រធានបទវាយប្រហារលោកស្រីយីងឡាក់រហូតធ្វើឲ្យរបូតតំណែងនាយករដ្ឋមន្ត្រីអញ្ចឹងឥឡូវនេះក្មួយស្រីឡើងមកម្ដងទៀតចាំពេលទឹកចំនួនដូចគ្នាត្បិតតែថាទឹកចំនួនលើកនេះវាមិនកាចខ្លាំងវាមិនអាក្រក់ខ្លាំងដោយប្រវត្តិសាស្ត្រកាលពីឆ្នាំ2011ក៏ពិតមែនក៏ប៉ុន្តែគ្រោះទឹកចំនួនកើតឡើងចំពេលដែលនាយករដ្ឋមន្ត្រីពុំទាន់មានគណៈរដ្ឋមន្ត្រីអញ្ចឹងយើងប្រើភាសារាជវិជាសាមញ្ញយើងថាមានតែក្បាលអត់ទាន់មានដៃមានជើងណាប៉ុន្តែឥឡូវត្រូវធ្វើការហើយការងារដែលត្រូវធ្វើមិនមែនការងារធម្មតាទេគឺជាការងារដ៏ធ្ងន់ធ្ងរហើយលំបាកទៀតផងអញ្ចឹងថាតើធ្វើការបានដល់របៀបណាអញ្ចឹងយើងមកដឹងរឿងរ៉ាវនេះទាំងអស់គ្នាបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Nikkei Asia ចាស់ Nikkei Asia ក៏សរសេរជាភាសាអង់គ្លេសអញ្ចឹងខ្ញុំបកប្រែជាភាសាខ្មែរបើសិនជាខុសឆ្គងអីបងប្អូនមេត្តាអធិស្ឋានផងចាស់ខ្ញុំដាក់អត្ថបទដើមនៅខាងក្នុងវីដេអូខ្ញុំតែម្ដងចាប់តាំងពីពាក់កណ្ដាលខែសីហាទឹកចំនួននៅក្នុងប្រទេសថៃបានប៉ះពាល់ដល់ប្រជាពលរដ្ឋប្រហែលជា30,000គ្រួសារនិងបានសម្លាប់មនុស្ស20នាក់កំពុងខ្លាយទៅជាវិញ្ញាសាសាកល្បងសមត្ថភាពដ៏ធ្ងន់ធ្ងរមួយសម្រាប់ការតេស្តសមត្ថភាពនាយករដ្ឋមន្ត្រីថ្មីស្រីវ័យក្មេងបំផុតរបស់ប្រទេសថៃគឺលោកស្រីផេថុងថានស៊ីណាវ៉ាត់ដែលគេស្គាល់ច្បាស់ថាជាកូនស្រីពៅរបស់លោកថាក់ស៊ីនស៊ីណាវ៉ាត់ក្តីបារម្ភកាន់តែកើនឡើងចំពោះផលប៉ះពាល់លើវិស័យទេសចរនិងវិស័យកសិកម្មដែលកំពុងចាប់ផ្ដើមមានសន្ទុះយ៉ាងខ្លាំងទឹកជំនន់បានវាយប្រហារខេត្តជៀង10នៅភាគខាងជើងប្រទេសថៃដែលរួមមានខេត្តឈៀងរៃនិងខេត្តសកលតីដែលជាខេត្តរងគ្រោះថ្នាក់ខ្លាំងបំផុតចាប់តាំងពីថ្ងៃ16ខែសីហាឆ្នាំ2024មកអញ្ចឹងមានន័យថាភ្លៀងធ្លាក់ខ្លាំងទឹកចំនួនទឹកភ្លៀងណាចាគឺវាចាប់ផ្ដើមតាំងពីថ្ងៃ16សីហាហើយថ្ងៃ18សីហាទើបលោកស្រីភេថុងថានបានក្លាយទៅជានាយករដ្ឋមន្ត្រីអញ្ចឹងឡើងទៅភ្លៀមដោះស្រាយវិញ្ញាសាទឹកចំនួននេះភ្លៀមតែម្ដង
ការរអិលបាក់ដីនិងភូមិដែលលិចលង់ព្រោះទឹកជំនន់បានខ្លាយទៅជាប្រធានបទប្រចាំថ្ងៃនៅក្នុងទំព័រមុខនៃប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកនីប្រទេសថៃកាលពីថ្ងៃសុក្រសប្តាហ៍មុនការរអិលបាក់ដីនៅលើកោះរូម៉ានីឋានភូកេតបានសម្លាប់មនុស្ស13នាក់ក្នុងនោះមានជនជាតិរុស្ស៊ី2នាក់ផងដែរប្រាសាទបុរាណនៅឯតំបន់សុខោតីបានចុះបញ្ជីជាបេតិកភណ្ឌពិភពលោកក៏ត្រូវបានគេរាយការណ៍ថាកំពុងស្ថិតនៅក្នុងហានិភ័យផងដែរពីព្រោះទឹកជំនន់វារអិលបាក់ដីបើសិនជាជន់ខ្លាំងអត់មានវិធានការទប់ស្កាត់អីទេតំបន់ដែលចុះបញ្ជីបេតិកភណ្ឌនឹងអាចនឹងរអិលបាក់តាមទឹកជំនន់នឹងតែម្ដងវាបាត់បង់វាលិចលង់អញ្ចឹងណារបាយការណ៍បង្ហាញថាជារៀងរាល់ឆ្នាំទឹកជំនន់កើតឡើងនៅផ្នែកខ្លះនៃប្រទេសថៃក្នុងរដូវខ្យល់មូសុងពីខែមិថុនាដល់ខែតុលាប៉ុន្តែប្រទេសនេះមានភ្លៀងធ្លាក់ច្រើនជាធម្មតារហូតដល់ទៅ 1.8 ដងចាស្ទើរតែគុណជា2ទៅហើយនៅក្នុងខែនេះអ្នកព្យាករណ៍អាកាសធាតុ U Asami បានបញ្ជាក់ថាក្នុងតំបន់ផ្សេងៗចាប់ពីខែកញ្ញានេះតទៅទឹកភ្លៀងអាចធ្លាក់ច្រើនលើសពីធម្មតាលោកស្រីភេថងឋានបានចុះទៅត្រួតពិនិត្យខេត្តណានចាជាឈ្មោះខេត្តមួយនៅភាគខាងជើងប្រទេសថៃកាលពីថ្ងៃសៅរ៍សប្តាហ៍មុនដោយលោកស្រីបដញ្ញាចាត់ខ្ពស់ថានឹងចាត់វិធានការដើម្បីការពារទឹកជំនន់នាពេលអនាគតឪពុកលោកស្រីគឺអតីតនាយករដ្ឋមន្ត្រីថាក់ស៊ីនស៊ីណវ៉ាត់មេដឹកនាំដ៏មានប្រជាប្រិយភាពបំផុតក្នុងដួងចិត្តប្រជាពលរដ្ឋថៃចាពួកគេចំណាំថាជំនន់ដែលលោកថាក់ស៊ីនដឹកនាំថៃសបោសបាយខ្លាំងណាស់អញ្ចឹងម្នាក់ស្រឡាញ់គាត់មិនថាស្រឡាញ់ដល់ឆ្អឹងស្រឡាញ់ជាប់ព្រលឹងតែម្ដងអញ្ចឹងលោកថាក់ស៊ីនចាជាមេដឹកនាំស្រមោលពីព្រោះគាត់នៅក្នុងដួងចិត្តប្រជាពលរដ្ឋនៅឡើយទេចានៃគណៈបកភឿថៃកំពុងតែកាន់អំណាចបានធ្វើដំណើរទស្សនកិច្ចទៅឈៀងរៃកាលពីថ្ងៃអង្គារគណៈដែលលោកស្រីភេថងឋានទើបតែចូលកាន់តំណែងនៅថ្ងៃ18សីហាដោយមិនទាន់បានបង្កើតគណៈរដ្ឋមន្ត្រីនៅឡើយទេរឿងនេះគឺជារឿងគួរឲ្យខ្លាចបងប្អូនទាំងអស់គ្នាអត់ទាន់មានគណៈរដ្ឋមន្ត្រីតែវិញ្ញាសាដ៏ធំបានកើតឡើងទៅហើយដំណើរទស្សនកិច្ចរបស់លោកស្រីទៅកាន់តំបន់គ្រោះមហន្តរាយនៅដំណាក់កាលដំបូងត្រូវបានគេជឿថាជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងបន្ទាប់ពីប្រទេសថៃធ្លាប់ជួបគ្រោះទឹកជំនន់ដ៏ធំមួយកាលពីឆ្នាំ2011សូមរំលឹកថាទឹកជំនន់កាលពីឆ្នាំ2011កើតឡើងដោយសារតែអាងទន្លេចៅព្រះយានិងទន្លេមេគង្គការក្រៅពីការវាយប្រហារលើសួនឧស្សាហកម្មស្ថិតនៅក្នុងតំបន់កណ្ដាលដែលមានក្រុមហ៊ុនជប៉ុនប្រមូលផ្ដុំរាជធានីបាងកកនៃប្រទេសថៃក៏រងផលប៉ះពាល់យ៉ាងខ្លាំងផងដែរនាពេលនោះដោយឈានដល់ការលិចលង់ដោយទឹកជំនន់ដ៏អាក្រក់បំផុតក្នុងប្រវត្តិសាស្ត្រ50ឆ្នាំនៃប្រទេសថៃកាលគ្រានោះលោកស្រីយិងឡាក់ស៊ីណាវ៉ាត់ប្អូនស្រីរបស់លោកថាក់ស៊ីនទើបតែឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីហើយរាជរដ្ឋាភិបាលត្រូវបានគេរិះគន់ចំពោះការឆ្លើយតបយឺតចាមានន័យថាផ្ដាល់ជំនួយសង្គ្រោះយឺតស្ដារហេដ្ឋារចនាសម្ព័ន្ធយឺតហើយការយឺតយ៉ាវក្នុងការគ្រប់គ្រងការកសាងហេដ្ឋារចនាសម្ព័ន្ធឡើងវិញធ្វើឲ្យការស្ទុះងើបនៃសេដ្ឋកិច្ចមានសភាពយឺតយ៉ាវផងដែរនឹងហើយគឺជាមូលហេតុដែលគេវាយប្រហារលោកស្រីយិងឡាក់កាលពីពេលហ្នឹងអ្នកវិភាគជាច្រើនជឿថាដំណើរទស្សនកិច្ចរបស់លោកស្រីភេថងឋានទៅកាន់តំបន់គ្រោះមហន្តរាយភ្លាមៗបន្ទាប់ពីទឹកជំនន់គឺផ្អែកទៅលើបាត់ពិសោធន៍ចាស់ដែលគាត់ទទួលបានកាលពីចំនួនមីងរបស់គាត់ចាស់គឺចំនួនរបស់លោកស្រីយិងឡាក់តែម្ដងរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុបណ្ដាស់អាសន្នចាស់គឺលោកភីឆៃឈុនហាវ៉ាលោកភីឆៃឈុនហាវ៉ាជីរ៉ាបាននិយាយថាការខូចខាតដោយទឹកជំនន់នឹងមិនមានឥទ្ធិពលលើកំណើនសេដ្ឋកិច្ចថៃនាឆ្នាំនេះទេប៉ុន្តែអ្នកសេដ្ឋកិច្ចមួយចំនួនលើកឡើងថាផលប៉ះពាល់នាពេលនេះអាចប្រៀបធៀបគ្នាបានទៅនឹងផលប៉ះពាល់ដែលបានកើតឡើងដោយសារទឹកជំនន់កាលពីឆ្នាំ2011ពីព្រោះថាឥឡូវនេះប៉ះពាល់ជាង10ខេត្តវាធ្ងន់ខ្លាំងជាពិសេសគឺចំពេលដែលប្រជាពលរដ្ឋកំពុងតែប្រមូលផលផងអញ្ចឹងកសិករខូចខាតធ្ងន់ខ្លាំងមែនទែនតែម្ដងលោកទូរងនីស៊ីម៉ាប្រធានសេដ្ឋវិទូនៃវិទ្យាស្ថានស្រាវជ្រាវដាយេឈីរបស់ប្រទេសជប៉ុននិយាយថាប្រសិនបើកូនស្រីពៅរបស់លោកថាក់ស៊ីនគឺលោកស្រីភេថងឋានធ្វើប្រហែសឬភ្លាំងភ្លាត់បង្កើតកំហុសណាមួយតាក់ទងនឹងដំណោះស្រាយគ្រោះទឹកជំនន់វាសនារបស់លោកស្រីភេថងឋានអាចនឹងដើរជាន់កន្លងដូចគ្នាជាមួយលោកស្រីយិងឡាក់ដែលត្រូវជាម្ដាយមីងរបស់ខ្លួនសម្រាប់ពេលនេះលោកស្រីភេថងឋានត្រូវតាមដានយកចិត្តទុកដាក់យ៉ាងដិតដល់អំពីទំហំនៃការខូចខាតដែលបង្កឡើងដោយទឹកជំនន់វាគ្រោះថ្នាក់ខ្លាំងមែនទែនចាពីព្រោះថាជាង10ខែរងគ្រោះទឹកជំនន់ចំពេលដែលនាយករដ្ឋមន្ត្រីថ្មីជានាយករដ្ឋមន្ត្រីដែលគ្មានប័ណ្ណពិសោធន៍អ្វីសោះ
ហើយมันមានទាំងគណៈរដ្ឋមន្ត្រីទៀតបងប្អូនទាំងអស់គ្នានិយាយសាមញ្ញគឺថាមានតែក្បាលអត់មានខ្លួនអត់មានដៃអត់មានជើងចា៎ហើយបច្ចៈជូនបងប្អូនទាំងអស់គ្នាថាដំណើរការនៃការរើសគណៈរដ្ឋមន្ត្រីថ្មីគឺគេលើកឡើងថាចា៎ការផ្ដល់ព័ត៌មានមកគេលើកឡើងថាត្រូវបញ្ចប់នៅចុងសប្តាហ៍នេះចា៎អញ្ចឹងទឹកចំនួនកំពុងតែកើតឡើងហើយគ្រោះធម្មជាតិគឺកំពុងតែប៉ះពាល់ប្រជាពលរដ្ឋរាល់ថ្ងៃប៉ុន្តែគណៈរដ្ឋមន្ត្រីទាល់តែចុងសប្តាហ៍នេះបានរើសចាប់ស្រេចបាច់យោងតាមឧបនាយករដ្ឋមន្ត្រីចាំផ្ទះរបស់ប្រទេសថៃលោកភូថាំវិឆាយាឆៃគណៈរដ្ឋមន្ត្រីថ្មីនឹងត្រូវជ្រើសរើសនៅចុងសប្តាហ៍នេះដោយបានតាមថារាជរដ្ឋាភិបាលថៃនឹងចូលធ្វើការភ្លាមៗបន្ទាប់ពីប្រកាសសេចក្តីថ្លែងការណ៍គោលនយោបាយរបស់ខ្លួននៅចំពោះមុខសភានាខែក្រោយត្រូវពយាពេលដល់ខែក្រោយទៀតចាផុតគ្នាមួយទេបងប្អូនទាំងអស់គ្នាលោកភូថាំដែលបានក្លាយជានាយករដ្ឋមន្ត្រីស្ដីទីបន្ទាប់ពីតុលាការធម្មនុញ្ញបណ្ដេញលោកសេដ្ឋាថាវិសិនចេញពីតំណែងបានលើកឡើងថាគណៈបកភឿថៃកំពុងធ្វើការយ៉ាងសស្រាក់សស្រាំដើម្បីជ្រើសរើសគណៈរដ្ឋមន្ត្រីថ្មីដែលនឹងរួចរាល់នៅចុងសប្តាហ៍ដោយអនុញ្ញាតឲ្យរាជរដ្ឋាភិបាលដោះស្រាយបញ្ហារបស់ប្រទេសនៅពេលដែលបញ្ជីគណៈរដ្ឋមន្ត្រីត្រូវបានធ្វើឡើងវានឹងត្រូវបានថ្វាយទៅកាន់ព្រះមហាក្សត្រដើម្បីសុំព្រះរាជានុញ្ញាតអនុម័តក្រោយត្រូវបានអនុម័តដោយអង្គព្រះមហាក្សត្រហើយគណៈរដ្ឋមន្ត្រីថ្មីនឹងត្រូវធ្វើសច្ចាប្រណិធានចំពោះព្រះភ័ក្ត្រព្រះមហាក្សត្រមុនពេលពួកគេកោះប្រជុំដើម្បីពិភាក្សានិងប្រកាសអំពីសេចក្តីថ្លែងការណ៍គោលនយោបាយនៅសប្តាហ៍ទី2នៃខែកញ្ញាចា៎អញ្ចឹងសប្តាហ៍ទី2នៃខែកញ្ញា2សប្តាហ៍ទៀតឯណោះចា៎ចំនួនបេក្ខជនដែលត្រូវបានស្នើឡើងនៅក្នុងសម្ព័ន្ធនាមរបស់ខ្លួនគឺលើសពីចំនួនមុខតំណែងមាននៅក្នុងគណៈរដ្ឋមន្ត្រីដែលត្រូវបានកំណត់ត្រឹម35ដោយរដ្ឋធម្មនុញ្ញដោយសារតែគណៈបកនីមួយៗបានត្រៀមបេក្ខជនបំរុងរបស់ពួកគេជាច្រើនអ្នកក្នុងលក្ខខណ្ឌដែលបញ្ជីឈ្មោះបេក្ខជនដែលដាក់ទៅមិនត្រូវបានអនុញ្ញាតអញ្ចឹងម្នាក់ៗសុទ្ធតែមានបេក្ខភាពបំរុងរបស់ខ្លួនដាក់ក្នុងបញ្ជីឈ្មោះទៅហើយតុលាការធម្មនុញ្ញបានកំណត់ស្តង់ដារសិលធម៌ខ្ពស់សម្រាប់អ្នកដែលមានបំណងចង់ក្លាយជារដ្ឋមន្ត្រីខុទ្ទកាល័យបន្ទាប់ពីបណ្ដេញអតីតនាយករដ្ឋមន្ត្រីសេដ្ឋាថាវិសិនចេញពីតំណែងក៏មានការតែងតាំងអតីតតនដិតលោកភីឈិតឈឿនបានជារដ្ឋមន្ត្រីស្ដីការនាយករដ្ឋមន្ត្រីផងដែរចាជារដ្ឋមន្ត្រីស្ដីទីនាយករដ្ឋមន្ត្រីផងដែរលោកភូថាំមានសុតិធនិយមថាដំណើរការជ្រើសរើសគណៈរដ្ឋមន្ត្រីនឹងបញ្ចប់ទៅនៅចុងសប្តាហ៍លោកបដិសេធមិនធ្វើអត្ថាធិប្បាយលើរបាយការណ៍ដែលគណៈបកប្រជាតៃជាគូប្រជែងយូរអង្វែងរបស់ភឿថៃត្រូវបានអញ្ជើញឲ្យចូលរួមក្នុងរាជរដ្ឋាភិបាលចម្រុះថ្មីចា៎អញ្ចឹងបងប្អូនទាំងអស់គ្នារដ្ឋាភិបាលថៃនាពេលបច្ចុប្បន្ននេះជារដ្ឋាភិបាលចម្រុះដែលមានពីច្រើនគណៈបកចូលរួមទៅអញ្ចឹងព័ត៌មានចេញកាលពីអតីតមុនហ្នឹងឲ្យឡាយទៅរុះរើបជីហ្នឹងឯងពីព្រោះថាមានបកខ្លះហ្នឹងគឺខាងគណៈបកភឿថៃហ្នឹងគឺគេហៅថាមានគណៈបកដែលគ្រប់គ្រងដោយយោធាហើយយើងដឹងស្រាប់ហើយថាយោធាធ្លាប់ធ្វើរដ្ឋប្រហារនាយករដ្ឋមន្ត្រីដែលជាប់ដោយគណៈបកភឿថៃហ្នឹង2 3ដងហើយចាស់2ដងហើយដល់អញ្ចឹងទៅក៏មានភាពល្អកកនឹងគ្នាអញ្ចឹងត្រូវដោះស្រាយនយោបាយហ្នឹងមួយជាន់សិនដោះស្រាយរឿងហ្នឹងមិនទាន់ចប់នៅឡើយទេមានន័យថានាយករដ្ឋមន្ត្រីស្រីរបស់ប្រទេសថៃជានាយករដ្ឋមន្ត្រីស្រីវ័យក្មេងបំផុតប្រចាំប្រវត្តិសាស្ត្រប្រវត្តិសាស្ត្រថៃអត់ដែលមាននាយករដ្ឋមន្ត្រីស្រីហើយវ័យក្មេងដល់ថ្នាក់ហ្នឹងទេមិនដែលមានសោះអញ្ចឹងទើបតែមានគាត់ម្នាក់ទេហើយការដែលមានលោកស្រីភេថុងឋាននេះវាដូចជាវិញ្ញាសាមួយធ្ងន់ខ្លាំងណាស់បងប្អូនទាំងអស់គ្នាពីព្រោះទី1ក៏អត់ដែលធ្លាប់ធ្វើការងាររាជការទេទី2គាត់មិនដែលមានប័ណ្ណពិសោធន៍ធ្វើជាគណៈរដ្ឋមន្ត្រីទេទី3អាជីពនយោបាយរបស់គាត់គឺខ្លីខ្លាំងមែនទែនគាត់ចេញមកឃោសនាត្រឹមតែរយៈពេល2ឆ្នាំមុនពេលដែលគាត់ក្លាយទៅជានាយករដ្ឋមន្ត្រីនាពេលនេះអញ្ចឹងឃើញថាអ្វីគ្រប់យ៉ាងវាខ្ចីសេចក្តីខ្លាំងមែនទែនសម្រាប់គាត់តែមិនទាន់ដឹងថាយ៉ាងណាទេពីព្រោះថាត្បិតថាគាត់គ្មានប័ណ្ណពិសោធន៍អ្វីនៅក្នុងឆាកនយោបាយក្នុងការគ្រប់គ្រងក្នុងការដឹកនាំប៉ុន្តែមតិសាធារណៈជាច្រើនគេលើកឡើងថាអ្វីតែមួយគត់ដែលនាយករដ្ឋមន្ត្រីស្រីវ័យក្មេងរបស់ប្រទេសថៃមាននោះគឺឪពុករបស់គាត់ចាគឺលោកថាក់ស៊ីនស៊ីណវ៉ាត់ដែលគេលើកឡើងថាគាត់នឹងដូចជាបារមីឃុំក្រងកូនអញ្ចឹងវគ្គនេះគឺមានតែពឹងទៅលើបារមីឪពុកនេះឯងយើងមិនទាន់ដឹងថាតើមតិសាធារណៈដែលគេលើកឡើងថាគាត់ពឹងបារមីឪពុករបស់គាត់នឹងវាត្រឹមត្រូវឬក៏មិនត្រឹមត្រូវបែបណាទេយើងមានតែរងចាំមើលទាំងអស់គ្នាចា៎ហើយខ្ញុំក៏សង្ឃឹមថាបារមីរបស់ឪពុកគាត់ជួយបានដែរពីព្រោះអ្នកដែលលំបាកគឺប្រជាពលរដ្ឋចា៎ហើយជាង10ខែតំណោះមិនតិចតួចទេបងប្អូនទាំងអស់គ្នាហើយក៏មិនដឹងថាតើប្រឡោះដែលអត់មានគណៈរដ្ឋមន្ត្រីអញ្ចឹងហើយវាជួបប្រទះរឿងធំបែបហ្នឹង
ថាតើគេនឹងមានគោលនយោបាយដោះស្រាយអីយ៉ាងណាយ៉ាងណីយើងក៏មិនដឹងដូចគ្នាចាអញ្ចឹងយើងមានតែរងចាំមើលថាតើនឹងទៅជាបែបណាហើយដំណើរការនៃការជ្រើសរើសគណៈរដ្ឋមន្ត្រីត្បិតតថាវាចប់នៅត្រឹមចុងសប្តាហ៍នេះក៏ពិតមែនប៉ុន្តែដូចអ្វីដែលអ្នកសារព័ត៌មានគេសរសេរប្រាប់យើងអញ្ចឹងថាវាត្រូវការពេល2សប្តាហ៍ទៀតដើម្បីបង្ហាញគោលនយោបាយផងស្អីស្អីផងគេហៅថាដើម្បីបញ្ចប់ក្បួនខ្នាតគេណាចាអញ្ចឹងពីមតនៈទៅមតនៈពីមតនៈទៅមតនៈតម្រាំចប់អញ្ចឹងយើងក៏មិនទាន់ដឹងថានឹងយ៉ាងណាដែរក៏ប៉ុន្តែមករយៈនេះឃើញថាសបោពលមានទឹកចំនួនខ្លាំងមែនតើបងប្អូនទាំងអស់គ្នានៅខាងប្រទេសជប៉ុនហ្នឹងក៏មានពលមានពីទឹកចំនួនខាងវៀតណាមក៏មានពលមានពីទឹកចំនួននៅខាងបង់ក្លាដេសក៏មានពលមានពីទឹកចំនួនឥណ្ឌូនេស៊ីក៏មានពលមានពីបញ្ហាទឹកចំនួនប៉ុន្តែគ្រាន់តែថាវាតិចតួចឬតូចធំរៀងរៀងអញ្ចឹងណាប៉ុន្តែឃើញពលមានទឹកចំនួនដែលធំជាងគេបំផុតនឹងគឺពលមានទឹកចំនួននៅខាងប្រទេសបង់ក្លាដេសដែលខ្ញុំធ្លាប់ធ្វើវីដេអូជូនបងប្អូនទាំងអស់គ្នាគាត់ថាលិចសាហាវខ្លាំងមែនតើប៉ះពាល់ប្រជាពលរដ្ឋដល់ទៅ5,240,000ចា5,240,000នៅប្រទេសបង់ក្លាដេសជាចំនួនប្រជាពលរដ្ឋតិចទេប៉ុន្តែបើប្រៀបធៀបនៅស្រុកខ្មែរយើងឧទាហរណ៍ឯងចា5,000,000ជាងសឹង 1/3 នៃប្រទេសបាទហើយចាស់ពុះប្រជាពលរដ្ឋយើងទៅប្រមាណ10,000,000ហ្នឹងអញ្ចឹងមិនថា5,240,000ប៉ះពាល់ដោយសារទឹកចំនួននេះគឺច្រើនខ្លាំងមែនទែនហើយងាកមកប្រទេសថៃជាង10ខេត្តចាស់ប៉ះពាល់ផ្ទះប្រជាពលរដ្ឋជាង30,000ខ្នងឬក៏ថា30,000គ្រួសារជាងនេះក៏ច្រើនខ្លាំងដែរបងប្អូនទាំងអស់គ្នាពីព្រោះប៉ះចំសេដ្ឋកិច្ចទេសចរខេត្តសេដ្ឋកិច្ចដែលជួយរលលុយឲ្យប្រទេសថៃអញ្ចឹងឃើញថាវាជារឿងរ៉ាវស្មុគស្មាញមួយហើយសង្ឃឹមថានាយករដ្ឋមន្ត្រីថ្មីនេះអាចប្រឡងជាប់វិញ្ញាសានឹងទៅចោះចាពីព្រោះថាកាលដែលជំនាន់ម្ដាយមីងរបស់កូនលោកស្រីយីងឡាក់ហ្នឹងក៏មានបញ្ហាដោយសារតែការដោះស្រាយបញ្ហាទឹកចំនួននឹងដែរចាអញ្ចឹងរឿងវាសនាដូចគ្នាមិនដូចគ្នាមានតែចាំមើលព័ត៌មានទេហើយមតិសាធារណៈគេលើកឡើងថាគាត់ជោគជ័យដោយសារបារមីឪពុកហ្នឹងយើងក៏មិនទាន់ដឹងបែបណាដែរចាមានតែរងចាំមើលព័ត៌មានលទ្ធផលនឹងបញ្ជាក់ថាតើមតិសាធារណៈគេលើកឡើងហ្នឹងត្រូវឬមិនត្រូវតែប៉ុណ្្នឹងឯងចាអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះអបដំផ្ញើមួយផងបងប្អូនទាំងអស់គ្នាដោយសារតែប្រទេសថៃគឺជាប្រទេសមួយដែលប្រជាពលរដ្ឋខ្មែរយើងគាត់ទៅធ្វើការនៅទីនោះច្រើនចាជាពិសេសគឺកន្លែងដែលមានការកសាងច្រើននិងកន្លែងបែរថាកន្លែងដែលមានការអភិវឌ្ឍច្រើននិងកន្លែងទេសចរអញ្ចឹងសង្ឃឹមថាប្រជាពលរដ្ឋខ្មែរយើងដែលពួកគាត់កំពុងតែរស់នៅក្នុងប្រទេសថៃសូមឆែកអាកាសធាតុណាចាអូតូនិយមហ្នឹងឲ្យបានញឹកញាប់ហើយរកវិធានការនៅក្នុងការពារសុវត្ថិភាពនិងអាយុជីវិតរបស់ខ្លួនពីព្រោះអ្នកអូតូនិយមគេផ្ដល់ព័ត៌មានមកមិញហើយថាមិនមែនស្រាក់ស្រានត្រឹមប៉ុណ្្នឹងទេវាអាចនឹងមានការធ្លាក់ភ្លៀងកាន់តែច្រើនបន្តទៀតនៅខែក្រោយអញ្ចឹងវាមិនទាន់ផុតទេហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាជាពិសេសគឺប្រជាពលរដ្ឋខ្មែរយើងដែលកំពុងស្នាក់នៅរស់នៅធ្វើការនៅក្នុងប្រទេសថៃហ្នឹងចានៅក្នុងបរិវេណ10ខេត្តហ្នឹងបើមានប្រជាពលរដ្ឋខ្មែរយើងដែលលោកទៅធ្វើការនៅទីនោះសូមមេត្តាបង្កើនការប្រុងប្រយ័ត្នខ្ពស់ហើយសូមឲ្យមានសុខសវត្ថភាពទាំងអស់គ្នាចាអញ្ចឹងអរគុណអធិស្ឋានផងចំពោះព័ត៌មានថ្ងៃនេះបើមានអានខុសឬក៏និយាយទៅលើសលួសត្រង់បកការណាមួយចាជួបគុណធានៅវីដេអូក្រោយ។